ព្រោះការដែលតបគុណអ្នកម្ដាយការដែលតបគុណអ្នកមានព្រះអង្គសម្ដែងអំពីកតញ្ញូកតវេទីបីបាច់ថែរក្សាគាត់ឲ្យបាននៅសេចក្តីសុខសមគួរដល់ការតបគុណដែលកូនប្រុសស្រីគ្រប់គ្នាត្រូវធ្វើចំពោះមេដាបេដាព្រោះហេតុអីបានត្រូវធ្វើចំពោះមេដាបេដាញាតិញោមព្រោះការបង្កើតកូនប្រុសស្រីគ្រប់គ្នាមកជាគុណមួយគុណទី2គឺការចិញ្ចឹមបីបាច់ថែរក្សាឲ្យដឹងក្តីសុទ្ធតែជាគុណដែលមិនអាចកាត់ថ្លៃបានទេព្រោះបានកើតមកកូនរបស់គាត់នឹងសុទ្ធតែជានិស័យហ៎ញោមនិស័យជាញាតិជាកូនជាបងប្អូនអញ្ចឹងសមគួរដល់ការតបគុណព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីការសងគុណមេត្តាបិតាញាតិញោមអាចសងបានទេញោមបានទេសងមិនរួចទេណាសាធុព្រោះសងមិនបានទេតែបើតបគុណបានអញ្ចឹងតបគុណដឹងគុណគឺជាគុណធម៌របស់មនុស្សល្អអញ្ចឹងមនុស្សល្អគឺត្រូវតែមានការដឹងគុណមេត្តាបិតាការដែលដឹងគុណមេត្តាបិតាសេចក្តីសុខសេចក្តីចម្រើនក៏រមែងកើតមានដល់កូនប្រុសស្រីនោះផងដែរបើត្រឹមតែគុណកូនប្រុសស្រីមិនដឹងគុណមេត្តាបិតាសេចក្តីសុខសេចក្តីចម្រើនអត់មានទេចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គឧបមាកូនដែលតបគុណមេដាបិតាសងគុណមេតាបិតាហ្នឹងលើកលីឪពុកស្មាខាងម្ខាងម្ដាយស្មាម្ខាងហើយឪពុកម្ដាយបន្ទោបងម៉ូតលិមួកដាក់ពេញខ្លួនប្រានកូនប្រុសស្រីថែទាំដល់ម្លោះក៏ដោយក៏មិនឈ្មោះថាសងគុណមេត្តាបិតាដែរហេតុអីបានមិនសងគុណបើយើងចិញ្ចឹមបីបាច់ថែរក្សាក៏ដូចជាពេលគាត់ចាស់ទៅផ្ដល់សេចក្តីសុខឲ្យគាត់យ៉ាងក្រៃលែងព្រះអង្គសម្ដែងថាមិនជាការសងគុណទេតែជាការតបគុណចាំបីបាច់ថែរក្សាគាត់ពេលចាស់ជរាទៅហ្នឹងឲ្យល្អប្រសើរហ្នឹងគឺជាការតបគុណដ៏ប្រសើរអញ្ចឹងការតបគុណយ៉ាងហ្នឹងបាយទឹកនំចំណីមើលការខុសត្រូវគាត់ថែទាំដិតដល់យ៉ាងក្រៃលែងឈឺនឹងក៏ទៅពេទ្យថែទាំសុខភាពគឺឲ្យគាត់បាននៅសេចក្តីសុខប៉ុណ្ណឹងហើយក៏ដោយក៏ព្រះអង្គសម្ដែងថាការតបគុណហ្នឹងនៅតែមិនទាន់ប្រសើរធ្វើម៉េចឲ្យតបគុណប្រសើរញោមតបគុណមេត្តាបិតាឲ្យប្រសើរជាងដែលយើងមើលការខុសត្រូវធម្មតាបាយទឹកនំចំណីថែតបគាត់ពេលគាត់ឈឺថ្កាត់នឹងក៏គឺថាអត់ល្ងុយអីយ៉ាងណាក៏អត់ខ្វល់ដែរសំខាន់ឲ្យគាត់មានសេចក្តីសុខប៉ុណ្ណឹងហើយព្រះអង្គសម្ដែងថានៅតែមិនទាន់ប្រសើរត្រង់ដែលប្រសើរគឺព្រះអង្គសម្ដែងថាពេលដែលគាត់មិនទាន់មានសិលឲ្យគាត់មានសិលពេលដែលគាត់មិនទាន់មានសទ្ធាឲ្យគាត់មានសទ្ធាតែញោមមានសិលក៏គាត់មានណាញោមសទ្ធាក៏គាត់មានអញ្ចឹងមានន័យថាញោមបានតបគុណយ៉ាងប្រសើរហើយដោយសារមិនបាច់ពិបាកណែនាំគាត់ទៀតទេដោយសារញោមគាត់យល់ដឹងតាំងពីដើមមានសទ្ធាតាំងពីដើមមកអញ្ចឹងជាឧបាសិកាល្អមួយរូបអញ្ចឹងកូនប្រុសស្រីគ្រប់គ្នាគ្រាន់តែបីបាច់ថែរក្សាគាត់ថែទាំគាត់ជូនលុយជូនកាក់គាត់ចង់ធ្វើបុណ្យធ្វើទានប៉ុណ្ណឹងចាត់ទុកថាតបគុណដ៏ប្រសើរហើយនឹងជាការបំពេញតួនាទីបុត្រធីតាដ៏ល្អហើយពេលដែលបានបំពេញតួនាទីជាបុត្រធីតាល្អហើយ ញាតិញោមមានស្ដាយក្រោយទេទេអត់ទេណាពេលដែលគាត់ចែកឋានទៅពេលដែលគាត់ស្លាប់ទៅយើងអត់ស្ដាយក្រោយអត់មានវិបដិសារីទេហេតុអីបានយើងមិនស្ដាយក្រោយញោម បានធ្វើសព ព្រោះយើងបានធ្វើសពគ្រប់ហើយតបគុណគាត់ថែទាំគាត់ជំងឺតម្កាត់នឹងក៏មើលអស់ហើយតែដល់ដំណាក់កាលមួយទុំជ្រុះហើយក៏យើងអស់ចិត្តណាយើងអត់មានវិបដិសារីទេក៏តែយើងនឹកនឹកសบายក្នុងចិត្តសบายមិនមែនថាគាត់ស្លាប់ទៅយើងសบายយើងសบายថាអាត្មាអាចបានបំពេញតួនាទីនឹងជាកូនល្អគ្រប់គ្រាន់ហើយអញ្ចឹងក៏យើងនឹក ដល់សេចក្តីល្អរបស់យើងហើយក៏យើងមិនក្តៅក្រហាយមិនស្ដាយក្រោយទេនឹកឃើញថាអ្នកម្ដាយរបស់យើងក៏គាត់មានសទ្ធាមានសិលមានទានបានបរិច្ចាគហើយអញ្ចឹងគាត់ដឹងតែទៅកាន់ទីដ៏ខ្ពង់ខ្ពស់ហើយដល់ពេលកូនប្រុសស្រីគ្រប់គ្នាក៏មានសេចក្តីសុខតាមផ្លូវកចិត្តតាមផ្លូវកាយផងដែរដោយសារដឹងថាគាត់បានទៅកាន់ទីកន្លែងទៅប្រសើរហើយអញ្ចឹងអត់មានវិបដិសារីទេ តែចំពោះកូនកូនដែលមិនបានដឹងគុណបេតាបិតាមិនបានតបគុណដោយល្អតែងតែមានវិបដិសារីស្ដាយក្រោយនៅឃើញថាមិនទាន់បានតបគុណមិនទាន់បានធ្វើសេចក្តីល្អជាមួយម៉ាក់ជាមួយប៉ាអីផងឥឡូវម៉ាក់ប៉ាទៅបាត់ក៏ស្ដាយក្រោយតែដល់ពេលញាតិញោមបានបំពេញតួនាទីយ៉ាងល្អហើយមិនស្ដាយក្រោយទេកូនចៅរបស់ញាតិញោមបន្តទៀតពេលដែលឃើញគំរូល្អរបស់ឪពុកម្ដាយឃើញគំរូល្អរបស់តាយាយទៅក៏ថែទាំតតថែទាំឪពុកម្ដាយពេលដែលចាស់ទៅថែទាំយើងជាឪពុកជាម្ដាយដែលយើងបានថែទាំប៉ាម៉ាក់យើងដោយល្អហ្នឹងបុណ្យកុសលហ្នឹងវាជួយគ្នាអញ្ចឹងណាញាតិញោមតែបើបើកោបើយើងជាកូនអត់ដឹងគុណបិតាបិតាអត់ថែទាំគាត់ល្អប្រសើរអត់យកចិត្តទុកដាក់ទេពេលយើងចាស់ទៅកូនយើងមានថែទាំយើងឯងមកទៅញោមអត់ទេណាដោយសារបាបហ្នឹងវាតតគ្នាទៅហើយអត់បាននៅសេចក្តីសុខសេចក្តីចម្រើនទេទេវតាក៏ឲ្យពរឲ្យជ័យដល់កូនទាំងឡាយណាដែលដឹងគុណបិតាបិតាដល់កូនទាំងឡាយណាដែលបីបាច់ថែរក្សាមេដាបិតាហើយយើងអ្នកគ្រប់គ្រងផ្ទះភាគច្រើនញាតិញោមចង់បានពរជ័យអំពីទេវតាមែនទេញោមទេវតាឲ្យពរឲ្យជ័យបានសុខចម្រើនថែរក្សាអញ្ចឹងទេវតាហ្នឹងថែរក្សាតែមនុស្សល្អឯងព្រោះមានទេវតាល្អមកនៅជាមួយយើងទេវតាហ្នឹងមានទេវតាអាក្រក់ផងមានទេវតាល្អផងយើងចង់បានទេវតាល្អឬទេវតាអាក្រក់មកនៅជាមួយយើងញោមទេវតាល្អហើយយើងរស់នៅក៏យើងចង់បានជួបមនុស្សល្អចង់បានស្គាល់មនុស្សល្អមិនចង់ជួបមនុស្សអាក្រក់ទេអញ្ចឹងសេចក្តីល្អបុណ្យកុសលហ្នឹងនឹងជួយយើងឲ្យបាននៅសេចក្តីសុខផងទេវតាល្អក៏មកនៅជាមួយយើងផងមនុស្សល្អក៏មកនៅជាមួយយើងផងអញ្ចឹងសេចក្តីល្អធាតុល្អរត់រោគធាតុល្អហ្នឹងមានតែសេចក្តីចម្រើនទេអត់មានសេចក្តីសាបសូន្យទេអញ្ចឹងពេលដែលបានសេចក្តីចម្រើនគឺលៀបយោះសេចក្តីសុខក្នុងបច្ចុប្បន្នការសរសើរបច្ចុប្បន្នផងបរៈលោកផងគឺបាននៅសេចក្តីរុងរឿងតែដោយសារអីដោយសារមាននៅសេចក្តីល្អនេះឯងអញ្ចឹងសេចក្តីល្អគឺកតញ្ញូនេះព្រះអង្គសម្ដែងថាជាមូលនៃកុសលធម៌ណាញោមកុសលធម៌ចម្រើនដោះដាលកើនគ្រប់ពេលវេលាហ្នឹងគឺមាននៅកតញ្ញូនេះឯងការដឹងគុណឪពុកម្ដាយចាំបិតាបិតាដោយល្អហ្នឹងបាននៅសេចក្តីសុខហើយញោមក៏បានកុសលធម៌ជាទីពឹងកូនចៅក៏បាននៅសេចក្តីចម្រើនអញ្ចឹងវាលែងបុណ្យកុសលវាលែងសេចក្តីល្អมันអាចបាននៅសេចក្តីសុខទេព្រោះមនុស្សយើងមានបុណ្យចាស់មានបុណ្យថ្មីពេលខ្លះបុណ្យចាស់យើងខ្សោយណាញោមបុណ្យចាស់ខ្សោយត្រូវជំនួយបុណ្យថ្មីអ្នកខ្លះមានបុណ្យចាស់ខ្លាំងប្រមាទវិញណាអ្នកមានទ្រព្យសម្បត្តិច្រើនអ្នកមានយុស័កធំដុំអ្នកមានបុណ្យស័ក្តិតួនាទីធំដុំជាងការអត់សូវខ្វល់ខ្វាយជាមួយនឹងបុណ្យកុសលទេញាតិញោមជឿចឹងដែរសបោហ៎ញោម នឹកឃើញណាអេអញមិនបាច់ធ្វើបុណ្យទៅអីទៀតបើអញមានគ្រប់គ្រាន់ហើយទ្រព្យសម្បត្តិវល់លៀនវល់កោតប្រមាទមិនសូវជាខ្វល់ខ្វាយធ្វើបុណ្យធ្វើទានទេដោយសារអីដោយសារអាងតែខ្លួនឯងមានទ្រព្យសម្បត្តិច្រើនហើយដល់ពេលញាតិញោមមិនសូវមានទ្រព្យសម្បត្តិប្រឹងប្រែងធ្វើបុណ្យដល់ពេលញាតិញោមមានសទ្ធាមានទ្រព្យសម្បត្តិហើយមានសទ្ធាទៀតរឹងរឹតតែធ្វើបុណ្យតែអ្នកដែលមានទ្រព្យសម្បត្តិច្រើនអត់មានសទ្ធាធ្វើបុណ្យអត់កើតទេដោយសារអីដោយសារគាត់ប្រមាទចឹងបានមនុស្សយើងទាល់តែមានសេចក្តីទុក្ខបានរត់រកបុណ្យមែនទេញោមដល់ពេលមានសេចក្តីសុខភ្លេចហ៎ចឹងបានអ្នកដែលទៅកាន់នរកប្រែតអីចឹងទៅនឹកនឹកឃើញថាអាត្មាអញបានទៅជាមនុស្សវិញធ្វើបុណ្យដោយណានៃហ្មងណាគឺថាដឹងតែធ្វើបុណ្យណាហេតុអីបាននរកប្រែតនឹងនឹកឃើញចង់ធ្វើបុណ្យញោមហេតុអីព្រោះទុកពេកណាវារួងទុកសេចក្តីទុកនឹងដោយសារតែខ្វះបុណ្យដោយសារតែអត់មានកុសលលទានអត់បានធ្វើទានអត់បានធ្វើសិលចឹងទៅក៏ទៅសោយទុកក្នុងនរកប្រែតអីចឹងដល់ពេលមកទៅស្រាប់តែប្រឹងធ្វើបុណ្យទៅបានមកជាមនុស្សមានទ្រព្យសម្បត្តិច្រើនបានទៅជាទេវតារីករាយទៅវាភ្លេចអាទុកនេះវាភ្លេចអាទុកហ្នឹងទៅមិនទៅប្រមាទទេណាប្រមាទអត់បានធ្វើបុណ្យអត់បានធ្វើទានទៅចាយវាយទ្រព្យសម្បត្តិទៅធ្វើទៅអំពើបាបដល់ពេលអញ្ចឹងស្លាប់ទៅទៅណាទៀតញោមទៅប្រែនរកទៀតណាដល់ប្រែទៅរកទៀតសង្វេគទៀតណាសង្វេគតក់ស្លុតទៀតមកមនុស្សទៀតប្រឹងធ្វើល្អទៀតណាចឹងហើយបានមានអ្នកធ្វើបុណ្យមានអ្នកអត់សូវធ្វើបុណ្យដោយសារតែប្រមាទនឹងឯងនៅពេលវិញ្ញូជនញាតិញោមបានសិក្សាដោយល្អបានរៀនសូត្រដោយល្អទៅនឹកឃើញថាអាត្មាអញត្រូវតែកប់កំណប់ទ្រព្យគឺបុណ្យដើម្បីបានជាទីពឹងរស់នៅមិនប្រមាទមានទ្រព្យសម្បត្តិចាយវាយខ្លួនឯងផងចិញ្ចឹមមេដាបិតាផងបុត្រភរិយាផងធ្វើបុណ្យធ្វើទានផងឈ្មោះថាធ្វើនៅប្រយោជន៍ទាំងពីរបានសេចក្តីសុខក្នុងបច្ចុប្បន្នផងបានសេចក្តីសុខក្នុងបរលោកផងប៉ុន្តែជនពៀលអត់ទេណាញោមគឺថាឃើញប្រយោជន៍តែបច្ចុប្បន្ននេះសម្បូរទ្របទៅនឹកឃើញថាមិនដឹងធ្វើអីទេមានជប់លៀងផឹកស៊ីស្រីញីអូនបងថ្ងៃណាក៏សបាយថ្ងៃណាក៏សបាយមិនមែនតែសម័យយើងទេសម័យពីដើមក៏អញ្ចឹងដែរមានសេដ្ឋីបុត្រមួយនោះគាត់មហាសេដ្ឋីទ្របចាយមកដល់ពេលអញ្ចឹងគាត់មិនដែលបានធ្វើបុណ្យធ្វើទានទេញោមហ៎សបាយទ្រព្យសម្បត្តិដែលចាយមកអស់ហ្នឹងអត់ទាន់បានដល់គាត់ចាស់ផងនឹកឃើញថាយើងចាយមកជីវិតមិនអស់ផងសោយសុកឲ្យណាណីវាដល់អាជីវិតវាមិនទាន់អស់ទៅវាចាំមិនញោមវាឈប់បានសោយសុកទៅវាសោយទុកអស់ទ្រព្យទៅសែបគប់មនុស្សមិនល្អទៅលេងលបែងទៅអស់អាលីង80កោតធ្លាក់ខ្លួនទទួលគ្នានឹងសុំទានណាញោមដល់ពេលសុំទានអត់ទីពឹងកំសត់ខ្លួនណាញោមកំសត់ខ្លួនណាបានភ្ញាក់ខ្លួនហើយអត់ខ្លួនឯងអត់មានចំណេះវិជ្ជាផងគេបបួលធ្វើចោលចឹងមិនទៅចោលក៏ចោលទៅឲ្យតែបានលែងខ្វល់ហើយធ្វើចោលទៀតដល់ធ្វើចោលគេចាប់បានចឹងមិនទៅគេយកទៅបហាជីវិតដល់ពេលចិត្តនឹងបហាជីវិតចុងក្រោយនេះដល់មនុស្សចិត្តនឹងស្លាប់ហើយភ្ញាក់ខ្លួនណាកូនសេដ្ឋីមួយទៀតគេឲ្យនំសមបាន3មកនៅឃើញអាណិតគ្នាគ្នាធ្លាប់តែកូនសេដ្ឋីអីមកធ្លាក់ខ្លួនធ្វើចោលលួចទ្រព្យគេគេមើលពីលើប្រាសាទមកពេជ្ជឃាតគេបដាយកទៅសម្លាប់ហ្នឹងញោមចឹងទៅមានចិត្តអាណិតធ្លាប់សេដ្ឋីធ្លាប់សុកស្រួលធ្លាប់ហឺហាធ្លាប់អស្ចារ្យចឹងយកអន្សម3ទឹកមកផ្តិលទៅឯនោះនឹកឃើញថាមុននឹងស្លាប់ក៏មកឲ្យថាខ្មោចអីញោមខ្មោចអត់ឃ្លានណាខ្មោចខ្មោចដាច់បាយចឹងណាចឹងព្រះសិរីបុត្រលោកនិមន្តទៅបានបានប្រោះ ទៅបិណ្ឌបាតដល់ពេលឃើញលោកឲ្យខ្លួនឯងមិនដែរធ្វើបុណ្យយ៉ាងម៉េចញោមមើលទៅដាច់ចិត្តហូបទេអត់ទេនឹកឃើញថាបើហូបទៅវាគង់តែស្លាប់ដដែលបើហូបរស់វាសំគួរនឹងហូបណាហើយខ្លួនឯងមិនដែលបានហូបមិនដែលបានធ្វើបុណ្យផងឃើញសង្វេគខ្លួនបានធ្វើទានជាមួយនឹងព្រះថេរៈនំសម3ហ្នឹងហើយពេជ្ជឃាតធម្មតាអ្នកសម្លាប់ពួកគេយល់មុខសេដ្ឋកូនសេដ្ឋីគេមិនទាន់ឲ្យសម្លាប់ទេនៅឃើញតែហូបនៅខ្លួនឯងអត់ហូបបានថ្វាយទានចំពោះព្រះថេរៈព្រះថេរៈអនុគ្រោះលោកក្រាលកម្រាលឆាន់នៅនឹងគាត់នឹងក៏មើលគេមើលលោកឆាន់នឹងដោយសេចក្តីជ្រះថ្លារីករាយចឹងទៅលោកនិមន្តទៅបាត់ទៅដល់ម៉ោងគេកាត់កសម្លាប់គេសម្លាប់ទៅមុននឹងស្លាប់ចុងក្រោយនឹងនឹកនឹកឃើញឯកូនកំមុំសេដ្ឋីនឹងគេមិនដែលស្គាល់ឯងសោះស្រាប់តែគេមានចិត្តល្អយន្តនំឲ្យឯងអាចិត្តនឹងយ៉ាងម៉េចញោមជាប់ជំពាក់ឯងវាថាចិត្តនឹងស្រឡាញ់មនុស្សមិនដែលស្គាល់សោះប៉ុន្តែអាសេចក្តីល្អដែលគេធ្វើដាក់ខ្លួននឹងវាទៅជាតួទុនទៅជាប់ជំពាក់នឹងតិចទៅនឹកដល់កូនកំមុំសេដ្ឋីនឹងគេសម្លាប់ទៅជីវ័នចិត្តចុងក្រោយនឹងព្រោះគណៈចិត្តដែលតោងយកនៅអារម្មណ៍ណាចតិបរិសន្ធិទៅគឺវាជាប់អារម្មណ៍នឹងអញ្ចឹងកុសលរបស់គាត់ធ្វើជាមួយនឹងព្រះសិរីបុត្រត្រូវទៅដល់តាវតឹងតាលោភៈនឹងវាកាត់ត្រឹមនៅសល់ចតុមហារាជការយើងនេះកាត់ពាក់កណ្ដាលជាប់ជំពាក់ពីមនុស្សនឹងទៅហ៎ញោមទៅចាប់កូនគេ7ថ្ងៃទៀតទេវតាហ្នឹងណាដល់ពេលស្រឡាញ់ពេលពិធីបុណ្យខត្តរឹកគេនោះទេវតានឹងនាំកូនកំមុំនឹងគេនឹងទៅពីមានគេ7ថ្ងៃនោះម៉ែអើគេនឹងយំណាណីមនុស្សធម្មតាស្រឡាញ់កូនណាញោមបានមកសួរប្រធេរៈថា7ថ្ងៃទៀតនឹងឃើញវិញហើយបានកក់ក្ដៅក្នុងចិត្ត7ថ្ងៃហ្នឹងបានឲ្យមកវិញមកឲ្យមកវិញហើយទេវតាហ្នឹងគេឲ្យទ្របឲ្យអីថែមទៀតណាញោមស្រឡាញ់ហើយប្រាប់ថាឲ្យធ្វើបុណ្យទៅប្រាថ្នាឲ្យទៅកើតជាមួយខ្លួនដល់គេនោះគេធ្វើបុណ្យច្រើនគេមានប្រាថ្នាស្អីញោមទៅដល់តាវតឹងឯនោះផុតទេវតារុក្ខទេវតាហ្នឹងទៅអញ្ចឹងសរុបមកបុណ្យកុសលត្រូវចម្រើនគ្រប់ពេលវេលាទាំងអស់ណាញោមតិចក្តីច្រើនក្តីជាហេតុនាំមកនូវសេចក្តីសុខចិញ្ចឹមអ្នកម្ដាយបិចបៃថែរក្សាអ្នកម្ដាយនឹងជាកុសលធម៌ដ៏ល្អណាស់ព្រោះគាត់ជាទេវតាផងជាព្រហ្មផងជាព្រះផងជាព្រះអរហន្តផងហើយគាត់ក៏ជាអ្នកដល់នៅបរតនត្រ័យសូត្រធម៌ចំណាប់ផងញោមចេះចាំធម៌ច្រើនណាញោមដាប់លឺញោមបើសាធុសូត្រធម៌សាធុសូត្រធម៌ចំណាប់ផងហើយចាំចាំធម៌ច្រើនហើយស្ដាប់ធម៌អញ្ចឹងមានសទ្ធានេះមានសេចក្តីសុខណាព្រោះជីវិតចុងក្រោយរបស់យើងវាអត់មានអីទេមនុស្សយើងគេចផុតអំពីកើតឈឺស្លាស់អត់រួចទេតែដល់ពេលមានសទ្ធាមានបញ្ញាទៅរស់នៅសบายចិត្តនឹងកុសលធម៌បានជាទីពឹងជាទីពួនស្លាប់ពេលណាក៏ស្លាប់ទៅអត់មានវិបដិសារីទេអញ្ចឹងគាត់ជាអ្នកដល់ប្រតនត្រ័យផងមានសិលផងមានសទ្ធាផងកូនប្រុសស្រីចិញ្ចឹមបីបាច់ថែរក្សាទំនប់បំរុងគាត់នេះញោមបានបុណ្យកុសលច្រើនណាស់ហើយគាត់ចង់ធ្វើអីក៏យើងបំពេញម្ដងតាមគាត់ចឹងទៅគាត់ក៏បាននៅសេចក្តីសុខហើយកូនប្រុសស្រីក៏បាននៅសេចក្តីសុខទេវតាតាមបីបាច់ថែរក្សាតរៀងទៅចឹងអ្នកដែលចិញ្ចឹមពុកម្ដាយថែទាំពុកម្ដាយហ្នឹងញោមចង់ទៅកើតជាទេវតាក៏បានចង់កើតជាប្រអិនក៏បានណាញោមអានិសង្សដឹងគុណបិតាបិតាតបគុណបិតាបិតានេះបានបុណ្យកុសលច្រើនណាស់ហើយជាបច្ច័យនាំឲ្យបាននៅសេចក្តីសុខរួចចាក់ទុក្ខអញ្ចឹងសរុបមកអ្វីអ្វីគ្រប់យ៉ាងព្រះសម្មាសម្ពុទ្ធសម្ដែងថាមិនមែនជារបស់យើងជឿថាអញ្ចឹងហ៎ញោមមានត្រឹមតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណមានត្រឹមតែចិត្តចិត្តសឹករូបឲ្យរអ្វីជារបស់យើងហ្នឹងក៏អត់មានដែរនៅក្នុងបរមត្តធម៌នៃសេចក្តីពិតនៅក្នុងធម៌ហ្នឹងមានតែប៉ុណ្្នឹងហើយអញ្ចឹង មានត្រឹមតែការប្រព្រឹត្តទៅនៃរូបវេទនាសញ្ញាសង្ខារវិញ្ញាណអញ្ចឹងហើយបានព្រះអង្គតែងសេសម្ដែងរឿយរឿយដែងរឿយរឿយកុំឲ្យចាប់ប្រកាន់ក្នុងរូបកុំឲ្យចាប់ប្រកាន់ក្នុងវេទនាកុំឲ្យចាប់ប្រកាន់ក្នុងសញ្ញាសង្ខារវិញ្ញាណហេតុអីបានមិនឲ្យចាប់ប្រកាន់នៅក្នុងរូបសម្គាល់ថារូបជារបស់យើងពីព្រោះរូបនឹងវាត្រូវចាស់ក្រំគ្រាទៅប្រែប្រួលទៅបែកធ្លាយទៅជាធម្មតាណាញោមអត់មាននរណាមួយរស់នៅអមតៈឯងទេវតាក៏ស្លាប់អាយុវែងប៉ុណ្ណាក៏ស្លាប់អញ្ចឹងរូបនឹងបែកធ្លាយទៅជាធម្មតាត្រង់ដែលយើងមិនប្រកាន់ថាជារបស់យើងអញ្ចឹងជារបស់អ្នកណាញោមបើមិនមែនរូបរបស់យើងថាជារបស់គេវាត្រឹមតែជារូបធាតុណាធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់និងឧបាទាយរូប24វិសយរូបវណ្ណៈរូបទាំងអស់ហ្នឹងវាត្រឹមតែជារូបរយើងអត់ឃើញទេអញ្ចឹងបានព្រះអង្គសម្ដែងថាត្រឹមតែជារូបខណ្ឌខណ្ឌនឹងបែកលេពេលណាយើងមិនប្រកាន់ថាយើងចង់ចាស់ចរិយាចង់ក្រំគ្រាទៅណាក៏ត្រឹមតែជារូបខណ្ឌប៉ុណ្ណឹងវេទនាដែលកំពុងតែប្រកបអង្គុយយូរទៅឈឺជើងហ៎ញោមឈឺជើងឈឺដៃចង្ការសម្រានយូរក៏ឈឺវេទនាហ្នឹងអាឈឺហ្នឹងក៏មិនមែនជាយើងត្រឹមតែជាតួវេទនាសោយអារម្មណ៍ស្រាប់តែពងឲ្យឈឺឈឺក្រោកអង្គុយទៅក្រោកឈរទៅដូចឆ្លាស់ខ្លួនមានសេចក្តីសុខហ៎ញោមសុខថាសុខហ្នឹងមួយផ្លេតហ្នឹងសុខហ្នឹងក៏មិនមែនយើងណាញោមវាត្រឹមតែជាវេទនាសោយអារម្មណ៍នឹងសុខទៅពេលខ្លះទៅក៏ចិត្តជាឧបេក្ខាដូច្នេះវេទនាជាសុខក្តីជាទុក្ខក្តីត្រឹមតែជាវេទនាអត់មានយើងនៅក្នុងវេទនានឹងទេណាញោមដល់ពេលយើងមិនប្រកាន់ថាអត់មានយើងនៅក្នុងវេទនាអត់មានវេទនានៅក្នុងយើងយើងកំណត់ដឹងបានថាត្រឹមតែជាវេទនាដែលប្រកបឡើងកើតឡើងហើយតាំងនៅតាំងនៅហើយក៏ប្រែប្រួលទៅអត់មានអីជារបស់យើងទេពេលដែលมันបានចាប់ប្រកាន់តួវេទនាមកធ្វើជារបស់យើងអានឹងយើងអត់មានឈឺអត់មានយើងអ្នកឈឺយើងកំណត់ដឹងថាត្រឹមតែជាទុក្ខដែលប្រកបទៅប៉ុណ្ណោះឯងដល់ពេលយើងកំណត់ដឹងត្រឹមតែទុក្ខត្រឹមតែវេទនាដែលប្រកបទៅយើងអត់កើតទុក្ខសមីសញ្ញាខណ្ឌក៏ដូចគ្នាដែរញោមសញ្ញាខណ្ឌយើងប្រែមកថាការសម្គាល់ការចាំមានភ្លេចខ្លះដែរញោមភ្លេចតែញឹកណាញោមភ្លេចនឹងជាតួយើងឬក៏ត្រឹមតែសញ្ញាខណ្ឌថាត្រឹមតែសញ្ញាខណ្ឌពេលដែលយើងបកគលឲ្យថាសញ្ញាខណ្ឌអាការចាំបានអាការភ្លេចនឹងមិនមែនយើងយើងអត់កើតទុកអត់មួម៉ៅជាមួយវាទេពេលខ្លះញោមភ្លេចមែនតែនទៅបន្ទោសខ្លួនឯងទៀតឯងភ្លេចនោះភ្លេចចង្ការទៅមួម៉ៅដាក់គេមួមួម៉ៅដាក់ឯងថាដោយសារសម្គាល់ថាសញ្ញាខណ្ឌហ្នឹងជារបស់យើងតែសញ្ញាខណ្ឌត្រឹមតែសញ្ញាខណ្ឌភ្លេចក្តីចាំក្តីតួនាទីរបស់សញ្ញាហ្នឹងគឺសម្គាល់និងចាំអារម្មណ៍ប៉ុណ្ណោះឯងពេលដែលយើងមិនបានប្រកាន់ថាសញ្ញាខណ្ឌជារបស់យើងយើងអត់កើតទុកជាមួយវាទេភ្លេចក៏តាមដំណើរធម៌យើងព្យាយាមនឹកទៅនឹកបានទៅក៏បានទៅបើមិនបានទៅក៏មិនកើតទុកដែរសង្ខារខណ្ឌការប្រែប្រួលការបែកលាយទៅនឹងគឺជាធម្មតាមិនស្លាប់ទៅចប់រឿងឯណាញោមស្លាប់ឮលោកសោតអនិច្ចាវត្តសង្ខារាឧបតិវធម្មិនោបច្ចិតវានិរុច្ឆន្តតិសង្វូបសមោសុខោសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនិងវិនិច្ឆ័យទៅវិញជាធម្មតារមែងតែកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងអត់ឮញឹកឯណាលត់ទៅសង្ខារនឹងស្លាប់ហ៎ញោមថាមិនស្លាប់ទេមិនស្លាប់ទៅផុតទុកទេរលត់នៅសង្ខារនេះមានន័យថាជាការរលត់នៅអស់ទៅនៅបញ្ញភិសង្ខារបញ្ញាភិសង្ខារអនេញជាភិសង្ខារដែលនាំឲ្យបដិសន្ធិវិញ្ញាណនិយាយយ៉ាងខ្លីគឺរលត់នៅលោភៈទោសៈមោហៈទើបជាការរំលត់ទុកពិតប្រកបដរាបណានឹងមានលោភៈទោសៈមោហៈគឺដែលជាតួនៃអបញ្ញាភិសង្ខារគឺបាបចឹងបដិសន្ធិរបស់សត្វកើតនៅក្នុងនរកប្រែតតិរិឆានចឹងតួនៃបញ្ញាភិសង្ខារដែលជាបុណ្យដែលញោមបានធ្វើឲ្យទានរសាសិលអំរើមេដាបិតាអញ្ចឹងបុណ្យហ្នឹងដែលជាបច្ច័យនាំឲ្យបដិសន្ធិវិញ្ញាណកើតក្នុងមនុស្សនិងទេវតាមានទ្រព្យសម្បត្តិមានសេចក្តីសុខ ដូច្នេះការរលត់នៃសង្ខារនឹងមិនមែនជាការស្លាប់ទេតែជាការអស់លោភៈទោសៈមោហៈដូច្នេះសន្តានចិត្តរបស់ព្រះអរហន្តមានតែកិរិយាចឹងអញ្ចឹងរលត់នៃសង្ខារគឺជាការអស់ទៅនៃលោភៈទោសៈមោហៈនេះឯងអរលត់នៅវិញ្ញាណក៏ដូចគ្នាកាលណាដែលអស់នៅលោភៈទោសៈមោហៈដែលជាតួនៃអកុសលកម្មហើយមានបដិសន្ធិវិញ្ញាណទៀតទេញោមអត់ទេអញ្ចឹងបដិសន្ធិវិញ្ញាណអាចដើម្បីកើតពីភពមួយទៅភពមួយអាស្រ័យនៅកម្មដែលខ្លួនបានធ្វើហើយដូច្នេះដើម្បីអស់នៅសេចក្តីទុក្ខទាំងពួងធ្វើដំណើរទៅដល់ព្រះនិព្វាននេះគឺជាការមិនចាប់ប្រកាន់មិនហួងហែងនៅឧបាទានខណ្ឌហ្នឹងថាជារបស់យើងរូបក្តីវេទនាក្តីសញ្ញាក្តីសង្ខារវិញ្ញាណក្តីត្រឹមតែជារូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌដែលមិនមាននៅក្នុងបុគ្គលម្ចាស់មិនមាននៅក្នុងញាតិញោមនោះឯងគឺជាដំណើរឈានទៅរកព្រះនិព្វានបាននៅសេចក្តីសុខមិនប្រែប្រួលឡើយប៉ុណ្ណាសូមអនុមោទនាចឹងការអាវាតរបស់ខ្ញុំកណាទាំងពីរព្រះអង្គជូនបុណ្យដល់ញោមផងណាញោមពៀតណាបាននៅសេចក្តីសុខដីចម្រើនជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាសម្បានជាបច្ច័យរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា។